កឋិនហ្នឹងបើតាមពិតទៅយើងធ្វើសម្រាប់ប្រគេនជីវរថ្មីប្រសង់សម្រាប់មួយឆ្នាំណាបើគិតទៅម៉ែយើងថាចូលកងថ្មីអញ្ចឹងម៉ែឪទិញខោអាវថ្មីឲ្យកូនទៅរៀនអញ្ចឹងរបៀបអញ្ចឹងណាបើពីដើមនោះវាក្រជីវរអញ្ចឹងពេលគេធ្វើកឋិនអត់បានមកសម្រាប់មួយអង្គទេបានបានផ្ទាំងមួយផ្ទាំងទៅត្រូវរថែមទៅបាំងស្គលទៅអីទៅបានជីវរមួយថ្មីបើឥឡូវនេះកឋិនហ្នឹងវាដូចជាមិនខ្វះរឿងរឿងសម្ពុតជីវរប្រមាណទេមែនទេញាតិញោមណាវាហាងដូររូបរាងតិចទៅលើសពីជីវរនេះទៅជាបច្ច័យកសាងអីនេះនោះចឹងណាក៏ជាឱកាសមួយញាតិញោមអាចចូលរួមឧបត្ថម្ភពុទ្ធសាសនាចឹងដែរអឺហើយដូចថាយើងមានឱកាសបានមកជួបជុំគ្នាសិនអ្នកមានចិត្តបុណ្យដូចគ្នារួមគ្នាហ្នឹងហើយអឺហើយមនុស្សយើងបើមានបុណ្យច្រើនគ្នាមនុស្សល្អច្រើនគ្នាកន្លែងហ្នឹងវាបានសុខអើសាកមើលញាតិញោមនៅក្បែរអ្នកជេរបចោគ្នាមើលដែលបានសុខហ៎ញោមបាទទៅមិនលឺឃើញអ្នកណាអឺជុះនោមនៅណានៅច្បារអំពៅយើងនេះដូចថាមុខផ្ទះហ្នឹងណានោមផឹកនោមយូរទៅវាមិនហើយជេរឡូឡាទៅយើងមិនបានសុខមែនណាហ្នឹងហើយអឺយើងដូចថាយើងធ្វើឲ្យជាមនុស្សមានធម៌ច្រើនគ្នាទៅយើងវាអត់សូវភ័យចឹងបាននៅក្នុងធម៌ថាបើយូរទៅមនុស្សមានធម៌ទៅផ្ទះមិនបាច់ចាក់សោឯងហើយឥឡូវដើរផុតទៅពីផ្ទះហ្នឹងក៏លេចមើលអញចាក់នៅមិញខ្លាចតែភ្លេចអាហ្នឹងមានន័យថាបរិស្ថានរស់នៅយើងវាមិនទាន់មានមនុស្សល្អគ្រប់គ្រាន់ណាវាតកតងនឹងរឿងជីវភាពអីផងចឹងឯងញោមណាហ្នឹងហើយហើយប៉ុន្តែបើយើងក្រោយចេញពីប៉ុលពតហ្នឹងយើងរឹតតែយ៉ាប់ជាងហ្នឹងទៀតមែនទេញោមណាឥឡូវនេះយើងបានប៉ុណ្ណឹងប៉ុន្តែពេលខ្លះមនុស្សវាមិនគ្រប់គ្រាន់ចេះចង់បានអត់គេអត់គេអត់ខ្វះអត់ដឹងថាមានកម្មពៀវរាថាអញយករបស់គេអញធ្វើបាបគេធ្វើក្រក់ដាក់គេហ្នឹងពៀវរាហ្នឹងវាមកយើងវិញតាអត់គិតចឹងណាញោមនេះអ្នកធ្វើក្រក់ឯងអត់បានគិតចឹងទេគិតតែធ្វើមិនឲ្យឈ្នះចឹងឲ្យតែបានហើយដល់ពេលបាបឲ្យផលវិញវាខ្លាំងដែរណាព្រោះយើងមានបំណងខ្លាំងជាមួយគេយើងចាក់ពុំអញ្ចឹងបានថាយើងមានសមាធិយល់ត្រូវខ្មាស់បាបខ្លាចបាបយើងអត់ហ៊ានធ្វើអាក្រក់ហើយយើងអត់មានកម្មពៀទេអញ្ចឹងណាហ្នឹងហើយហើយដល់ពេលកម្មឲ្យផលតាំងស្រែកអើយបាក់ម៉ែហើយបាក់ម៉ែហើយពេលធ្វើអាក្រក់ហ្នឹងអត់មានភ័យទេ